បាទជម្រាបសួរពុកម៉ែបងប្អូននេះជាវីដេអូឃ្លីបលើកទី3ដែលខ្ញុំសូមបង្ហាញបងប្អូនទាំងអស់គ្នាដែលតកតងនឹងវត្ថុស័ក្តិសិទ្ធិរបស់ខ្មែរយើងគឺដើមរុស្សីបាទដែលមានតាំងពីជីដូនតាកុមារចាហៀយើងមកដែលលោកបានបន្សល់ទុកថារបស់អស់នឹងគឺជាវត្ថុស័ក្តិសិទ្ធិហើយថ្ងៃនេះខ្ញុំបានកាប់នៅរបស់អស់នឹងបានមួយចំនួនធំហើយសុទ្ធតែជារបស់របរល្អល្អហើយក្នុងវីដេអូឃ្លីបនេះដែរខ្ញុំបាទក៏សូមខន្តីនិងអភ័យទោសចំពោះមិត្តទាំងអស់ដែលលោកថារបស់របរអស់នឹងគឺមិនខ្វះទេនៅក្នុងភូមិឋានរបស់អស់លោកអរគុណដែលលោកបានផ្តល់ព័ត៌មានប៉ុន្តែខ្ញុំក៏មិនបង្ខំឲ្យបងប្អូនជឿដែរប៉ុន្តែគ្រាន់តែចង់ជម្រាបលឹងចេះថាបងប្អូនដែលមានជំនឿបើសិនជារបស់នឹងបងប្អូនគិតថាមានមែនបងប្អូនអាចកាប់វាយកមករសាទុកនៅផ្ទះរបស់យើងពីព្រោះវាអាចជួយការពារនៅអំពើអំពន់ផ្សេងផ្សេងបើសម័យសង្គ្រាមគឺគេយករបស់នឹងសម្រាប់តាក់ខ្លួនដើម្បីធ្វើដំណើរតាមផ្លូវចិត្តទីឆ្ងាយហើយវត្ថុទាំងអស់នេះគឺមានថ្ងៃនេះខ្ញុំរកបានមានរស្មីជុំកណ្ដាញ់រស្មីជុំនៅរស្មីនិងរស្មីឆ្នាំស្រោបគ្នាបាទរស្មីប្រជុំហើយនិងរស្មីឆ្នាំសាច់ជាមួយឆ្នាំស្រោបគ្នាបាទនេះខ្ញុំសូមបង្ហាញជូនក្រឡេកៗបាទនេះហើយគេហៅថារស្មីជុំកណ្ដាញ់បាទប្រភេទរស្មីជុំកណ្ដាញ់មួយនេះតូចស្អាតល្អណាស់បងប្អូនមើលនេះមេឃវាបាទចាក់ពីដើមបាទចាក់ឲ្យមូលចូលគ្នាមកហ្នឹងហៅជុំកណ្ដាញ់បាទរស្មីជុំកណ្ដាញ់ហើយមួយនេះគឺប្រភេទសៃជុំបាទបងប្អូននេះសៃជុំសៃទុំតូចបាទបើរឿងតៃសាក់ទៀតហើយបាទហើយមួយនេះវិញគេហៅថារស្មីជុំកន្លងបាទបងប្អូនជុំកន្លងស្អាតណាស់ហើយដើមរបស់វានឹងគឺចាស់បាទទៅជារបៀបខ្លឹមហើយបាទអញ្ចឹងបងប្អូនដែលថានៅតាមផ្ទះបងប្អូនមាននឹងបងប្អូនអាចកាប់វាយកមកដាក់ផ្ទះបងប្អូនទៅព្រោះវាធ្វើសុខចម្រើនដូចគ្នាវាអត់មានធ្វើអីឲ្យផលល្មមអីទេហើយនេះប្រភេទនុកអសៃបងប្អូននុកអសៃមួយនេះគឺនុកអសៃយើងមានច្រើនប្រភេទបាទនេះប្រភេទជាទំពាំងបណ្ដោះមកគឺជាប់ត្រឹមនឹងហ្មងអត់លូតទៅមុខទេបាទហើយនេះវិញជាប្រភេទនុកអសៃដូចនេះគឺនុកផ្នែកអសៃប៉ុន្តែវារបៀបតែសាបងប្អូនប៉ុន្តែវាខ្លឹមបើខ្លឹមអញ្ចឹងខ្ញុំកាប់វាអត់មុតអេមុតខ្ញុំយកមកទុកបាទហើយបងប្អូនអាចដាក់ឬតង់សអីបានបាទមួយទៀតនេះគឺជុំដែរបងប្អូនគឺរសៃជុំដូចគ្នាគឺជុំកណ្ដាញ់ប្រភេទជុំកណ្ដាញ់តែប៉ុន្តែមានទូទូល្អណាស់បាទហើយនេះណាស្ដាច់ជុំកណ្ដាញ់បងប្អូននេះតែជុំកណ្ដាញ់តែសាឲ្យប៉ុន្តែខ្លឹមបងប្អូនខ្ញុំកាប់យកមកអញ្ចឹងទុកចែកជូនបងប្អូនទាំងអស់គ្នាមើលហើយមួយនេះទៀតគេហៅថារសៃបាទសាច់ស្រោបគ្នាសាច់ស្រោបគ្នានឹងគឺបាទក្នុងមួយមេឃវានឹងគឺសាច់តែមួយដើមតែមួយទេប៉ុន្តែវាដុះបែកចេញជា3ជា4អញ្ចឹងហើយចម្លែកមួយទៀតនេះគឺឆ្នាំងមួយទៀតនេះគឺបាទសាច់មួយទៀតនឹងគឺដុះចេញមកជាប្រភេទនប់តែម្ដងបាទនប់ស្អាតបងប្អូននេះនេះឃើញដើមវាតែមួយទេបាទអូខេបងប្អូនឃើញរបស់អស់នឹងបងប្អូនអាចកាប់យកមករសាទុកចុះបាទហើយចុងក្រោយបំផុតនេះគឺខ្ញុំសូមបង្ហាញតែសៃដែលយើងគេស្វែងរកគឺប្រភេទសៃឆ្នាំងស្រោបគ្នាបងប្អូននេះណាឆ្នាំងស្រោបគ្នានេះហើយយើងវល់មករនឹងភីច្រើនគឺអត់បានវល់ជុំអញ្ចឹងទេបងប្អូនគឺបានមកជាងអញ្ចឹងទៅប៉ណ្ណឹងហើយមកជាងទៀតទៅណាផ្សេងទៅអានេះអត់ទេអានេះល្អចំហ្មងបងប្អូនគឺវល់មករឆ្នាំងវានេះបងប្អូនហើយឆ្នាំងមួយនេះវិញទៀតគឺមានបលាវាស្របគ្នាដូចគ្នាអញ្ចឹងខាងនេះអត់មានទេបលាបាទអត់មានឆ្នាំងទេបងប្អូនឃើញទេអត់ទាំងអស់បាទអូខេអរគុណអរគុណចំពោះការទស្សនារបស់បងប្អូនហើយបងប្អូនមានចំណាប់អារម្មណ៍អាចចូលទៅជាមួយខ្ញុំបាទតាមលេខទូរស័ព្ទ0979582965បាទអរគុណចំពោះការទស្សនាវីដេអូឃ្លីបរបស់ខ្ញុំ